សោកស្ដាយណាស់សហស្ថាបនិកអង្គការហ្វាពន្លឺសិល្បៈលោកស្រីបណ្ដូលបានទទួលមរណភាពដោយសារជំងឺ COVID-19 លោកសាស្ត្រាចារ្យស្រីបណ្ដូលសហស្ថាបនិករបស់អង្គការហ្វាពន្លឺសិល្បៈបានទទួលមរណភាពហើយនៅល្ងាចថ្ងៃទី4ខែសីហាឆ្នាំ2021ដោយសារជំងឺ COVID-19នេះបយងតាមបណ្ដាញសង្គម Facebook របស់អនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 Facebook ដដែលបានឲ្យដឹងទៀតថាយើងខ្ញុំពិតជាមានសេចក្តីសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់លោកសាស្ត្រាចារ្យនិងសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសាររបស់លោកសាស្ត្រាចារ្យផងដែរសូមវិញ្ញាណក្ខន្ធរបស់លោកសាស្ត្រាចារ្យបានទៅកាន់សុគតិភពផងចុះ